បើសិនជាបងដងដឹងថានាងញាប់ខ្ញុំនេះមានផ្ទៃពោះជាមួយគាត់នោះមិនដឹងជាគាត់គិតយ៉ាងម៉េចយ៉ាងម៉ាទេណាអូយអូយមកហើយ អេញ៉ាំហើយនៅធ្វើអីទីនេះ អរចាអ្នកផងឲ្យនាងខ្ញុំសូមជួបជាមួយបងដូងបន្តិចចា អ្នកដង បានណាប្រុស ដោះស្រាយជាមួយញ៉ាំបន្តិចទៅកុំធ្វើបាបចិត្តនាងលឺទេ បានណាប្រុសមកទៅយកខ្មាស់គេស្រាប់មក អូយ មក បងដូងតិចតិចមើលអូនឈឺ តាមមក អូន មក ឈឺ លើ អូយបងដូងមិនគេទាញអូនខ្លាំងម៉ែអូនជាស្រីភាពទន់ខ្សោយណាស់ម្ចាស់ចតាអូន តាមមកលឿនមក ណែបានតែទៅថ្នមអូនណា ពេលមិនជាពេលថ្នមទេដល់ អូយអូយចុះចាំការចាំថ្នមមកបងដូងអូយអូយអូយមើលបែកខ្នងទៀត មានការឆាំចឹងមក អើអើអើមានរឿងសម្ងាត់មួយ ចង់ប្រាប់បងដូងនឹងណា រឿងថ្ងាត់អីឆាំនិយាយទៅ ហឹមសំដីបងក្រូតគ្រៀតម៉ែអូនមិនប្រាប់បងទេ ញ៉ាំអូនយើងជាសង្សារនឹងគ្នាមានរឿងអីអូនប្រាប់បងមកមើលណាប្រឡឹងបង អូហេនេះណែបងដងឯងពិតជាចង់ដឹងមែនណា មែនបងពិតជាចង់ដឹងមែន ខ្ញុំមានផ្ទៃពោះជាមួយបងនឹងណា ទេមិនពិតទេ បងដងមែនឡាពោះធំប៉ុនកញ្ជើហើយចង់បកកែកែ មិនពិតទេ ពិតណាស់បងដើមពិតណាស់បងដើម មិនពិតទេ អូយអូមិនដឹងនិយាយកុហកបងមួយម៉ាត់ណាទេណាបងដងតំណឹងនេះលើភ្លាមណាគួរតែបងដងនឹងរាយរាយអូយហេតុអីក៏បងដងធ្វើមុខមើលម៉ៃទៅវិញអញ្ចឹងហ៎បងដងបងដងសម្លាញ់ចិត្តអើនបង មិន ដ ពិតទេ ង មិនខ្ញុំអាចជាប្រុសធ្វើមិនអាចមានកូនបានទេ បងចងាហើយពីយប់មិញវារាវបាយបានយើងឲ្យមើលទៅអូយបាយកាអូយមិនសោះចិត្តទេមិនសោះចិត្តទេសោះជំងឺចិត្តយើងភ្លាមណាអូយឈឺចិត្តណាហើយរាវបាយបានយើងអើអូយអូយចងាអូយអូយចងាអញចងាអូហុក អូអត់ទេ ជាផ្លូវជាផ្លូវជាផ្លូវ ជាផ្លូវជាផ្លូវ